ចាសូមគោរពនឹងជំរាបសួរប្រិយមិត្តដែលកំពុងតែតាមដានការ live តពី Facebook page របស់ KMHR ចាវិញមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីការងារខ្ញុំមកចប់ដែលជួបជាមួយនឹងនាងខ្ញុំតាលីនចារួមជាមួយនឹងនាងខ្ញុំមន្តាចាដូចជាប្រិយមិត្តបានដឹងរួចមកហើយថាកម្មវិធីយើងតែងតែពំនងក៏ដូចជាជំរាបជូនដំណឹងការងារថ្មីថ្មីបើប្រកាសពីបណ្ដាក្រុមហ៊ុននានានៅតាមបណ្ដាខេត្តក៏ដូចជានៅរាជធានីភ្នំពេញចាដែលកម្មវិធីយើងតែងតែចាក់ផ្សាយនៅថ្ងៃសុក្រជារៀងរាល់សប្ដាហ៍ចាហើយយើងខ្ញុំតាំងពីអ្នកគឺតែងតែបញ្ជាក់ជូនអំពីឈ្មោះក្រុមហ៊ុនមុខតំណែងការងារទីតាំងការងារលក្ខខណ្ឌការងារនិងរបៀបដាក់ពាក្យផងដែរចាហើយជាពិសេសជាងនេះទៅទៀតនោះយើងខ្ញុំតាំងពីអ្នកគឺតែងតែបញ្ជាក់ជូនអំពីអត្ថប្រយោជន៍ក៏ដូចជាប្រាក់ខែដែលទទួលបានពីការងារផងដែរចាអញ្ចឹងដើម្បីកុំឲ្យប្រិមត្តទន្ទឹងរង់ចាំយូរនាងខ្ញុំសូមជម្រាបជូនអំពីក្រុមហ៊ុនតែម្ដងចាដែលក្រុមហ៊ុនទី1គឺក្រុមហ៊ុន Maymont Venture Co Ltd ត្រូវការជារបស់កលក្ខផ្នែកសេរីប្រេសិនតេកធីវនៃប្រាក់ខែចាប់ពី200ដុល្លារឡើងទៅចាក្រុមហ៊ុនទី2គឺក្រុមហ៊ុន Canasino Construction Corporation ត្រូវការជារើសបុគ្គលិកផ្នែក Receptionist and Admin Assistant ចាសម្រាប់ក្រុមហ៊ុនទី3គឺក្រុមហ៊ុន Microfinance Amrit ត្រូវការជារើសបុគ្គលិកផ្នែក Senior Programmer ចាសម្រាប់នាងខ្ញុំវិញក៏មានដំណឹងការងារពីក្រុមហ៊ុនចំនួន3ដូចគ្នាទី1 Erica Villa ត្រូវការជារើសបុគ្គលិកផ្នែក Receptionist សម្រាប់ប្រាក់ខែគឺ250ដុល្លារក្រុមហ៊ុនទី2គឺ Hong Huat Co Ltd ត្រូវការជារើសបុគ្គលិកផ្នែក Driver អ្នកបើកបរចា៎និងក្រុមហ៊ុនទី3គឺ Tan Nguyen Thai Co Ltd ត្រូវការជារើសបុគ្គលិកផ្នែកមេការគ្រប់គ្រងក្នុងអាហារដ្ឋានចាជាបន្តនាងខ្ញុំសូមជម្រាបជូនអំពីលក្ខខណ្ឌការងារក៏ដូចជារបៀបដាក់ពាក្យតែម្ដងចាដែលក្រុមហ៊ុនទី1គឺក្រុមហ៊ុន Maymont Venture Co Ltd ត្រូវការជារើសបុគ្គលិកផ្នែក Sales Representative ចាដែលប្រាក់ខែនឹងគឺចាប់ពី200ដុល្លារឡើងទៅចាសម្រាប់តម្រូវការការងារមានបទពិសោធន៍យ៉ាងហោចណាស់1ឆ្នាំនៅក្នុងវិស័យ SMCG ចាមានចំណងចំណូលចិត្តនៅក្នុងការងារផ្នែកលក់និងផ្នែកទីផ្សារមានសមត្ថភាពនៅចាសំទងមានសមត្ថភាពក្នុងការតំណាក់តំណងអតិថិជនប្រកបដោយប្រសិទ្ធភាពមានសមត្ថភាពធ្វើការក្រោមសម្ពាធមានការទទួលខុសត្រូវខ្ពស់ក្នុងការងារមានវិន័យល្អនិងមានអាកប្បកិរិយាល្អចាសម្រាប់ប្រិមិត្តដែលមានចំណាប់អារម្មណ៍សូមប្រិមិត្តផ្ញើប្រវត្តិរូបសង្ខេបមកកាន់ email job@maymontventure.com ឬប្រិមិត្តអាចមកដាក់ផ្ទាល់តាមរយៈអាសយដ្ឋានផ្ទះលេខ24ផ្លូវលេខ418សង្កាត់ទួលទំពុង2រាជធានីភ្នំពេញចាសម្រាប់ដំណឹងការងារជាបន្តគឺពី Erica Villas ត្រូវការជួយរកបុគ្គលិកផ្នែក Receptionist ចាសម្រាប់ប្រាក់ខែគឺ250ដុល្លារចាសម្រាប់តម្រូវការការងារមានដូចជាអាចធ្វើការផ្លាស់ប្ដូរម៉ោងបានអាចធ្វើការនៅពេលយប់ចុងសប្ដាហ៍និងថ្ងៃបុណ្យបានមានបទពិសោធន៍យ៉ាងតិច1ឆ្នាំក្នុងមុខតំណែងជាអ្នកទទួលភ្ញៀវនៅសណ្ឋាគារមានទំនួលខុសត្រូវខ្ពស់ចំពោះការងារត្រូវមានភាពស្មោះត្រង់និងមានអាកប្បកិរិយាល្អចាអាចប្រើប្រាស់ភាសាអង់គ្លេសនិងភាសាចិនបានល្អនិងមានជំនាញផ្នែកកុំព្យូទ័រផងដែរចាសម្រាប់ប្រិមិត្តយើងដែលមានចំណាប់អារម្មណ៍សូមផ្ញើ CV ទៅកាន់ email info@ericavillas.com ឬក៏អាចទៅកាន់អាសយដ្ឋានផ្ទាល់នៅផ្ទះលេខ24ផ្លូវលេខ184រាជធានីភ្នំពេញគឺនៅពីក្រោយព្រះបរមរាជវាំងនៅសារមន្ទីរជាតិចាសម្រាប់ព័ត៌មានលម្អិតសូមទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ023 218 315និងមួយខ្សែទៀត011 609និង058
ចាសម្រាប់ការងារជាបន្តទៀតពីខាង Canasino Construction Corporation ត្រូវការជារើសបុគ្គលិកផ្នែក Research and Admin Assistant ចាសសម្រាប់តម្រូវការការងារគឺជានិស្សិតដែលបញ្ចប់ការសិក្សាយ៉ាងហោចណាស់មានបទពិសោធន៍1ឆ្នាំជាមួយនឹងការងារដែលពាក់ព័ន្ធអាចប្រើប្រាស់កុំព្យូទ័រឬ Microsoft មានទំនួលខុសត្រូវនិងគោរពពេលវេលាត្រូវចេះភាសាអង់គ្លេសចាសសម្រាប់អត្ថប្រយោជន៍គឺបេក្ខជនឬបេក្ខនារីមានឯកសណ្ឋានប្រាក់ឧបត្ថម្ភធានារ៉ាប់រងប្រាក់ខែទី13ជាពិសេសទៀតគឺប្រាក់ផ្សេងប្រាក់រង្វាន់ផ្សេងផ្សេងទៀតចាសសម្រាប់ប្រិមិត្តដែលមានចំណាប់អារម្មណ៍សូមប្រិមិត្តផ្ញើប្រវត្តិរូបសង្ខេបមកកាន់ email jobcicc@gmail.com ឬតាមរយៈអាសយដ្ឋានអគារកណ្ដាលយ៉ាជាន់ទី22ផ្លូវអង្គឌួងមហាវិថីព្រះមុនីវង្សរាជធានីភ្នំពេញចាសសម្រាប់ព័ត៌មានលម្អិតសូមទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ0989424859ចាសសម្រាប់ដំណឹងការងារជាបន្តគឺពីហងហួតខល TD ត្រូវការជ្រើសបុគ្គលិកផ្នែកអ្នកបើកបរចាសសម្រាប់លក្ខខណ្ឌការងារមានដូចជាមានអាយុចាប់ពី20ឆ្នាំដល់40ឆ្នាំមានបទពិសោធន៍2ឆ្នាំឡើងទៅមានប័ណ្ណបើកបរមានភាពរួសរាយរាក់ទាក់គោរពពេលវេលាធ្វើការមានភាពស្មោះត្រង់ស្គាល់ផ្លូវច្រើនចេះភាសាអង់គ្លេសបានខ្លះខ្លះកាន់តែប្រសើរនិងមានចិត្តអំណត់ទៅក្នុងការធ្វើការផងដែរចាសសម្រាប់បេក្ខជនដែលមានចំណាប់អារម្មណ៍សូមផ្ញើ CV ទៅកាន់ email recruit@honghuot.com ចាសឬក៏អាចទៅកាន់អាសយដ្ឋានផ្ទាល់នៅអគារលេខ F51 ផ្លូវដឿងងៀប3សង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញចាសសម្រាប់ព័ត៌មានលម្អិតសូមទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ023 998 435នៅមួយខ្សែទៀត012 890 070ចាសសម្រាប់ដំណឹងការងារជាបន្ទាប់ពី Microfinance អមរិតត្រូវការជារើសបុគ្គលិកផ្នែក Senior Programmer ចាសសម្រាប់តម្រូវការការងារគឺមានសញ្ញាបត្របរិញ្ញាបត្រផ្នែកព័ត៌មានវិទ្យាឬជំនាញពាក់ព័ន្ធផ្សេងទៀតមានបទពិសោធន៍យ៉ាងតិច2ទៅ4ឆ្នាំនៅក្នុងវិស័យព័ត៌មានវិទ្យាមានចំណេះដឹងនៅក្នុងការអភិវឌ្ឍកម្មវិធីដែលមានមូលដ្ឋានលើគេហទំព័រ Java HTML vb.net asp.net ចាសសាស្ត្រនឹង Crystal Report មានទំនាក់ទំនងល្អចាសសម្រាប់ប្រិមិត្តដែលមានចំណាប់អារម្មណ៍សូមប្រិមិត្តផ្ញើប្រវត្តិរូបសង្ខេបមកកាន់ email job@omrep.com.kh ឬតាមរយៈអាសយដ្ឋានផ្ទះលេខ 35BA ផ្លូវ169សង្កាត់វាវងខណ្ឌ7មករារាជធានីភ្នំពេញចាសសម្រាប់ព័ត៌មានលម្អិតសូមប្រិមិត្តទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ012 635 150ចាសចាសសម្រាប់ដំណឹងចុងក្រោយពីនេះខ្ញុំផងដែរគឺពីតាមងុនថៃខអធីឌីត្រូវការជ្រើសរើសបុគ្គលិកផ្នែកមេការគ្រប់គ្រងក្នុងអាហារដ្ឋានចាសសម្រាប់លក្ខខណ្ឌការងារមានដូចជាត្រូវមានអាយុចាប់ពី18ឆ្នាំរហូតដល់35ឆ្នាំកម្រិតវប្បធម៌បាក់ឌុបឬចំណេះដឹងដែលពាក់ព័ន្ធផ្សេងទៀតធ្លាប់មានបទពិសោធន៍ធ្វើការនៅអាហារដ្ឋានចេះធ្វើបញ្ជីចំណូលនិងចំណាយអាចប្រើប្រាស់កម្មវិធី Microsoft Excel បានយ៉ាងស្ទាត់ជំនាញអាចប្រើប្រាស់ភាសាអង់គ្លេសបានមានអតិភិបផងដែរចានឹងមានភាពរួសរាយរាក់ទាក់រហ័សរហួននិងអត់ធ្មត់ចាសម្រាប់ប្រិមិត្តយើងដែលមានចំណាប់អារម្មណ៍សូមផ្ញើ CV ទៅកាន់ email admin@tangonthai.com ឬក៏អាចទៅកាន់អាសយដ្ឋានផ្ទាល់នៅផ្ទះលេខ126 A0ផ្លូវ63សង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញចាសសម្រាប់ព័ត៌មានលម្អិតសូមទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ015 222 177និងមួយខ្សែទៀតគឺ015 222 188
ចាសម្រាប់ប្រិមិត្តដែលមានចម្ងល់ត្រង់ចំណុចណាប្រិមិត្តអាចចូលរួមខមមិននៅខាងក្រោមវីដេអូរបស់យើងខ្ញុំហើយក្រុមការងារយើងខ្ញុំនឹងឆ្លើយតបរាល់ខមមិនរបស់ប្រិមិត្តចាសូមប្រិមិត្តជួយ share វីដេអូនេះក៏ដូចជាចែករំលែកដំណឹងការងារថ្មីថ្មីទៅដល់អ្នកដែលគាត់កំពុងស្វែងរកការងារឬពួកគាត់ដែលចង់ផ្លាស់ប្ដូរការងារចាចាសសម្រាប់ដំណឹងការងារជាច្រើនផ្សេងទៀតសូមចូលទៅកាន់គេហទំព័ររបស់ KMHR គឺ www.kmhr.com ចាសសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងតាមលេខទូរស័ព្ទ023479099និងខ្សែទៀតគឺ023479099088ចាសគណៈពេលនេះកម្មវិធីការងារខ្ញុំម៉ៃចោបានឈានមកដល់ទីបញ្ចប់យើងខ្ញុំទាំងពីរនាក់សូមអរគុណដល់ប្រិយមិត្តដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានកម្មវិធីការងារខ្ញុំម៉ៃចោតាំងពីដើមរហូតដល់ចប់ចាសនាពេលនេះយើងខ្ញុំទាំងពីរនាក់សូមអរគុណសូមគោរពលា www.kmhr.com គេហទំព័រការងារលំដាប់ថ្នាក់លេខ1នៅកម្ពុជា